ព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃថ្ងៃសៅរ៍ទី10កុម្ភៈនេះជាថ្ងៃបើកយុទ្ធនាការឃោសនារបស់គណៈបកនយោបាយដែលបានចោះឈ្មោះចូលរួមបោះឆ្នោតជ្រើសតាំងសមាជិកព្រឹទ្ធសភានាដកាទី5ដែលគ្រោងធ្វើឡើងនៅថ្ងៃទី25កុម្ភៈខាងមុខសម្រាប់ថ្ងៃដំបូងនេះគណៈបកប្រជាជនកម្ពុជាបានបើកយុទ្ធនាការឃោសនាដោយមានការជួបជុំនៅក្រុងភ្នំពេញចំណែកឯគណៈបក3ផ្សេងទៀតនៅមិនទាន់មានសកម្មភាពអ៊ូអតនៅឡើយនោះទេលោកសុកអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាបញ្ជាក់ថាសម្រាប់ថ្ងៃដំបូងនេះគណៈបកប្រជាជនកម្ពុជាបានបើកមីតិងនៅទូទាំងប្រទេសបាទមិនមែនជារឿងចម្លែកទេគឺគណៈបកប្រជាជនអនុវត្តបានត្រឹមត្រូវទៅតាមគោលការណ៍ដែលមានចែងនៅក្នុងច្បាប់ស្តីពីការបោះឆ្នោតបាទហើយនឹងគោលការណ៍នីតិវិធីនិងបទបញ្ជាទាំងឡាយដែលគូចរបបបានចេញដើម្បីឲ្យដំណើរការបយុទ្ធនាការឃោសនារបស់ឆ្នោតប្រព្រឹត្តទៅដោយរលូនហើយចំពោះគណៈបកប្រជាជនគឺក្រុមរាជធានីខេត្តទូទាំងប្រទេសដែលជាមណ្ឌលរបស់ឆ្នោតនឹងគឺថាសុទ្ធតែមានការបើកធ្វើពិធីមីតិងធំហើយដើម្បីបើកយុទ្ធនាការឃោសនារបស់ឆ្នោតហើយក្នុងនេះគឺអង្គមីតិងគឺថាបានស្ដាប់នៅសាររបស់សម្ដេចដែលជួហ៊ុនសែនដែលជាប្រធានគណៈបកផ្ញើជូនគ្រប់អង្គបោះឆ្នោតទាំងអស់នៅទូទាំងប្រទេសនឹងដើម្បីឲ្យមានការទទួលខុសត្រូវខ្ពស់ដើម្បីគ្រប់គ្រងគណៈបកអង្គការបោះឆ្នោតជាតាំងសមាជិកព្រឹទ្ធសភានេះបាទបន្ទាប់ពីស្ដាប់សាររបស់សម្ដេចដែលជួហ៊ុនសែនប្រធានគណៈបកប្រជាជនកម្ពុជារួចហើយគឺអង្គវិទិញបំបែកជួគ្នាហើយធ្វើដំណើរហែក្បួនទៅដល់ស្រុកនានានៅតាមខេត្តនីមួយមួយនេះគឺថាសម្ដៅមកព្រួយទៅតាមស្រុកនានាហើយបាទដូច្នេះហើយការបើកយុទ្ធនាការឃោសនារបស់ឆ្នោតនឹងដែលមានរយៈពេល14ថ្ងៃនេះគឺយើងធ្វើត្រឹមត្រូវទី2យើងធ្វើមីតិងធំនៅខែ4នៅថ្ងៃបើកយុទ្ធនាការហើយបន្តមកបន្ទាប់ពីយុទ្ធនាការ14ថ្ងៃហើយគឺថាថ្ងៃទី13ឬ14នឹងយើងធ្វើអង្គមីតិងធំមួយដើម្បីយុទ្ធនាការបិទពីលទ្ធផលនៃយុទ្ធនាការឃោសនាបោះឆ្នោតនេះហើយម្លងមួយថ្ងៃបានយើងអនុវត្តការបោះឆ្នោតទៅតាមមណ្ឌលនៃភូមិភាគរបស់ប្រជាធិបតេយ្យនឹងឯងលោកគឹមសុភិរិទ្ធអ្នកនាំពាក្យគណៈបកឆន្ទៈខ្មែរបញ្ជាក់ថាគណៈបកឆន្ទៈខ្មែរបានចុះពន្យល់អង្គបោះឆ្នោតរួចរាល់ចំពោះការយកគណៈបកឆន្ទៈខ្មែរតំណាងគណៈបកភ្លើងទៀននៅចំពោះមុខនៃការបោះឆ្នោតប្រជាធិបតេយ្យយើងបានត្រៀមខ្លួនរួចរាល់តាំងពីមុនយុទ្ធនាការម៉េះតែសារយើងជាគណៈបកសម្ព័ន្ធយើងគណៈបកឆន្ទៈនឹងបានសហការជាមួយនឹងគណៈបកភ្លើងទៀនដែលជាគណៈបកមានអង្គបោះឆ្នោតនៅគណៈបកមានក្រុមប្រឹក្សាគុំសង្កាត់2198ហ្នឹងយើងបានចុះជួបពួកគាត់ផ្ទាល់ដើម្បីផ្ដល់ព័ត៌មានពាក់ព័ន្ធនឹងការដាក់បញ្ជីជាផ្លូវការតាមរយៈគណៈបកឆន្ទៈខ្មែរហើយនឹងទៅបញ្ជូលពាក់ព័ន្ធថាគណៈបកព្រឹងទៀនមិនអាចដាក់បញ្ជីបានដោយសារតែមានកង្វះលិខិតបទដ្ឋានអញ្ចឹងទីយើងបានបន្តបេសកកម្មទៅឲ្យគណៈបកឆន្ទៈដើម្បីបន្តបេសកកម្មស្ដារលទ្ធិជាតិតាមរយៈការចូលរួមបោះឆ្នោតថាសកលអញ្ចឹងកន្លងមកយើងបានជួបគ្រប់អង្គបោះឆ្នោតអស់ហើយហើយនៅក្នុងកម្មវិធីពេលយុទ្ធនាការនេះគិតថាវាអត់មានអីដែលត្រូវធ្វើយុទ្ធនាការកកកក្រែងតាមដងផ្លូវដោយការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ឬក៏ការបោះឆ្នោតជ្រើសរើសអ្នកតំណាងរាស្ត្រទេអានឹងការបោះឆ្នោតសកលអញ្ចឹងយើងការបោះឆ្នោតពីការបោះឆ្នោតអសកលយើងមានក្រន់តែមានគម្រោងណាគម្រោងកម្មវិធីជួបជាមួយអង្គបោះឆ្នោតរបស់យើងនឹងទីកន្លែងទីស្នាក់ការគណៈបកព្រឹងទៀនតែម្ដងហើយក៏ជាទីស្នាក់ការរបស់គណៈបកសម្ព័ន្ធហើយក្នុងនោះគឺមេដឹកនាំគណៈបកព្រឹងទៀនមានទាំងមេដឹកនាំគណៈបកក្រុងសម្ព័ន្ធនិងបេក្ខជននឹងអាចនឹងទៅសបផ្សាយអំពីគោលយុបាយនឹងការបំពាក់បំពល់ស្មារតីនិងគោលជំហរគណៈបកដល់ទៅអង្គបោះឆ្នោតដើម្បីឲ្យគាត់រក្សាគេហៅថាស្មារតីស្មោះត្រង់ជាមួយនឹងគណៈបកតាមការណែនាំគណៈបកហើយចូលរួមផ្ដល់សេចក្តីសុខចិត្តទៅមកឯកជននៅក្នុងគណៈបកទាំងតែខ្មែរ
លោកញឿនដដែលណែនាំពាក្យគណៈបកហ្វុនស៊ិនពេជ្របញ្ជាក់ថាគណៈបកនឹងមានយុទ្ធនាការតិចតួចនៅខេត្តកណ្ដាលនៅថ្ងៃអាទិត្យទី11កុម្ភៈជាការពិតណាស់គណៈបករាជានិយមហ៊ុនស៊ិនពេជ្រយើងបានសម្រេចចិត្តក្នុងការចូលរួមបោះឆ្នោតជ្រើសតាំងសមាជិកប្រសិទ្ធិដែលនឹងប្រព្រឹត្តនៅពេលខាងមុខនេះជាទូទៅគឺគណៈបកហ៊ុនស៊ិនពេជ្រយើងបានត្រៀមខ្លួនហើយសម្រាប់ការចូលរួមការបោះឆ្នោតហើយឃើញថាថ្ងៃនេះគឺថ្ងៃនៃបើកយុទ្ធនាការសម្រាប់ឃោសនាហើយគណៈបកហ៊ុនស៊ិនពេជ្រយើងនៅតាមភូមិភាគមួយចំនួនយើងបានត្រៀមសម្រាប់ចូលរួម4យុទ្ធនាការហើយហើយដោយឡែកគឺស្អែកហ្នឹងគឺនៅខាងខេត្តកតាយើងនឹងប្រារព្ធកម្មវិធីយុទ្ធនាការទីជួយដើម្បីបង្ហាញនៅសកម្មភាពក៏ដូចជាគោលនយោបាយរបស់គណៈបកហ៊ុនស៊ិនពេជ្រជាបាទលោកសុកអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាបញ្ជាក់ថាគណៈបកប្រជាជនបានចេញធ្វើយុទ្ធនាការស្របតាមនីតិវិធីរបស់កោចបោរឿងត្រៀមខ្លួននេះយើងត្រៀមរួចហើយតាំងពីមុនយុទ្ធនាការក៏ប៉ុន្តែឥឡូវនេះដល់ពេលយុទ្ធនាការឃោសនានេះគឺយើងអនុវត្តសកម្មភាពរបស់យើងនៅក្នុងយុទ្ធនាការបោះឆ្នោតទៅផងឲ្យស្របទៅតាមគោលការណ៍ដែលមានចែងនៅក្នុងច្បាប់ស្តីពីការបោះឆ្នោតបច្ចុប្បន្នសមាជិកព្រឹទ្ធសភាហើយនឹងគោលការណ៍នីតិវិធីក៏ដូចបទបញ្ជានានារបស់កោចបឲ្យបានត្រឹមត្រូវហើយក្នុងនេះដូចខ្ញុំជម្រាបចឹងគឺក្នុងរយៈពេល14ថ្ងៃវាមានមីតិងធំ2ដងគឺថាទី1បើកយុទ្ធនាការហើយទី2បិទយុទ្ធនាការបាទលោកញឿនរ៉ាដែរអ្នកនាំពាក្យគណៈបកហ្វុនស៊ិនពេជ្រវិញបញ្ជាក់អំពីការដាក់បេក្ខជនគណៈបកនៅភូមិភាគទាំង8គណៈបកហ្វុនពេជ្រយើងបានដាក់បេក្ខជនឈរនៅតាមភូមិភាគទាំង8រួចរាល់ហើយហើយក៏ត្រូវបានគណៈកម្មការរៀបចំការបោះឆ្នោតបានទទួលស្គាល់ហើយគណៈបកហ្វុនពេជ្រយើងដោយតែសារព័ត៌មានបានជ្រាបអញ្ចឹងយើងតែតែចូលរួមការបោះឆ្នោតនៅគ្រប់ដំណាក់កាលទាំងអស់បាទនៅចំពោះមុខនៃការបោះឆ្នោតជ្រើសតាំងសមាជិកព្រឹទ្ធសភានេតិការទី5នេះគណៈបកភ្លឹងទៀនបានចេញនៅសេចក្តីថ្លែងការណ៍មួយកាលពីថ្ងៃទី9កុម្ភៈដោយអះអាងថាអង្គបោះឆ្នោតខ្លួននៅតាមមូលដ្ឋានមួយចំនួនត្រូវបានអាជ្ញាធរបង្ខិតបង្ខំលួងលោមនិងទិញទឹកចិត្តឲ្យបោះឆ្នោតជូនគណៈបកដទៃលោកគឹមសុភិដិតអ្នកនាំពាក្យគណៈបកឆន្ទៈខ្មែរដែលជាសម្ព័ន្ធរបស់គណៈបកភ្លឹងទៀនបញ្ជាក់បន្ថែមជាការប៉ះហើយកំឡុងពេលរយៈពេលក្នុងមួយខែចុងក្រោយនេះអាជ្ញាធរអ្នកដែលមានអំណាចនៅក្នុងអាជ្ញាធរបច្ចុប្បន្នទាំងថ្នាក់ខេត្តទាំងថ្នាក់ស្រុកបានព្យាយាមអស់ទាញដោយទៅជួបក៏ដូចជាការកោះអញ្ជើញអង្គបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នៅតាមបណ្ដាឃុំនានាហ្នឹងមកលួងលោមណាអាចបោះឆ្នោតឲ្យគណៈបកគេមកលួងលោមសញ្ញាថាគេអង្គឲ្យប្រាក់មកលួងលោមថាកំភៃគេមិនដកទេបើគេដកគេយកទៅធ្វើការនៅកន្លែងនេះខ្ញុំធ្វើការកន្លែងនោះហ្នឹងគឺគេមានអញ្ចឹងហើយបានយើងចេញឲ្យខ្លាំងការពីពួកអីការដែលធ្វើបែបនេះគឺវាខុសពីទួលនីតិខ្លួនដែលជាអាជ្ញាធរមានសមត្ថកិច្ចហើយថាឲ្យមានឯកភាពនិងដំណើរការសេរីយុត្តិធម៌នៅក្នុងការបោះឆ្នោតអេចុងកថាហើយនេះមានការមានចំណាយបញ្ហាសំខាន់គឺជំហររបស់ក្រុមប្រឹក្សាឃុំសង្កាត់នេះដែលមានភាពស្មោះត្រង់ជាមួយនឹងប្រតិញ្ញាណរបស់ហើយតែសំខាន់គឺការគម្រាមកំហែងដែលមានកន្លែងខ្លះមានគម្រាមកំហែងរហូតដល់ចុះធ្វើកិច្ចសន្យាហើយរហូតដល់ពិភាក្សាទៅរួចរៀបស្រាប់ពីផងបញ្ហាខ្ញុំមិនចាញ់ឈ្មោះទេគឺតាមអង្គបោះឆ្នោតនេះបានជំរាបប្រាប់មកខ្ញុំណា